សួស្តីអ្នកទាំងអស់គ្នាខ្ញុំអេវីតូថ្ងៃនេះខ្ញុំមកប្រាប់ពី skill បាញ់ឆ្ងាយសម្រាប់គ្នាយើងណាដែលជាចិត្តលេងបាញ់ឆ្ងាយអីហ្នឹងមើលវីដេអូនេះត្រូវហើយអ្នកទាំងអស់គ្នាអ្នកគាត់អាចមើលបានគឺថាអ្នកគ្នាអាចរៀបតាមខ្ញុំបាន Hero ទី1មានឈ្មោះថា Cairo ដែលជួយបំបែកអាវក្រោះលឿន Hero ទី2មានឈ្មោះថា Luna ដែលធ្វើឲ្យកំភ្លើងយើងហ្នឹងបាញ់ញាប់ជាងមុនហើយមួយទៀតឈ្មោះថា Maro វាជួយឲ្យយើងបាញ់ឆ្ងាយឈឺជាងមុនហើយបន្ទាប់មកគឺជា Moko ដែល Moko នេះវាខាប់មួយជាមួយនឹងអើយ Hero នេះ Maro នេះដែល Hero Maro នេះរាល់ពេលដែលគេចប់ម៉ាកហ្នឹងវានឹងបូក damage 5%បន្ថែមទៀតអញ្ចឹងយើងបាញ់អានេះមកបូក damage ដាក់ទៅបាញ់គេត្រូវទៅចប់ម៉ាកយើងទទួលបាន damage ពី Hero Cairo នេះ5%ទៀត Maro នេះហើយចំពោះ skill អ្នកគ្នាអាចដាក់ញួរបាននេះដាក់ញួរនេះហើយចំពោះសត្វអ្នកគ្នាដាក់សត្វអីសត្វទៅតាមចិត្តអ្នកគ្នាបាច់ខ្វល់ទេរឿងសត្វហ្នឹងបើសិនជាអ្នកខ្វល់អត់ជឿខ្ញុំតេស្តឲ្យអ្នកខ្វល់មើលផ្ទាល់ផ្ទា Heading ល់ to តែម្ដង supply point. បើសិនជាមានសំឡេងអត់ច្បាស់ឬមួយក៏ដាច់ដាច់អីណាបើសិនជាអ្នកគ្នាស្ដាប់អត់ច្បាស់ឬមួយក៏អត់យល់អីហ្នឹងអ្នកគ្នាអាច comment សួរបានខ្ញុំនឹងព្យាយាមធ្វើឲ្យវាច្បាស់ជាងមុនតាមលទ្ធភាពដែលខ្ញុំអាចធ្វើបាន។